លំអោនកាយគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីយើងខ្ញុំសំណូមអរំប្រិយមិត្តទាំងអស់គ្នាមកតាមដានជាមួយនឹងព័ត៌មានមួយគួរឲ្យភ្ញាក់ផ្អើលជាទីបំផុតតាក់ទងជាមួយនឹងសត្វតោនិងសត្វខ្លាជាច្រើនក្បាលនៅក្នុងសួនសត្វមួយកន្លែងនៅលើទឹកដីសហរដ្ឋអាមេរិករកឃើញថាឆ្លងជំងឺ COVID-19អញ្ចឹងយើងឃើញថាសូម្បីតែសត្វនៅប្រទេសគេក៏គេរកឃើញឆ្លងនៃជំងឺ COVID ដែរបាទតម្រុំតែមនុស្សយើងឃើញថាសត្វនេះគឺជាសត្វអាកាសសាហាវទៀតមិនដឹងថាក្រុមគ្រូពេទ្យរបស់ប្រទេសគេនឹងយកធ្វើតេស្តសម្ណាបែបណានោះទេឥឡូវដើម្បីដឹងកាន់តែច្បាស់យើងខ្ញុំនឹងធ្វើការលំអិតព័ត៌មានតែម្ដងដូចតទៅបណ្ដាអ្នកទទួលខុសត្រូវសួនសត្វនៅក្នុងទីក្រុងវ៉ាស៊ីនតោនប្រកាសការពីថ្ងៃទី17ខែកញ្ញាឆ្នាំ2021កន្លងទៅផងដែរថាសត្វតោចំនួន6ក្បាលនិងខ្លាចំនួន3ក្បាលនៃសួនសត្វនោះត្រូវបានគេធ្វើតេស្តរកឃើញលទ្ធផលជំងឺ COVID-19 ការឆ្លងវីរុស COVID-19 គឺទទួលការព្យាបាលក្រោយពេលដែលឃើញរោគបាត់សញ្ញានានាដែលកើតមានឡើងនៅលើសត្វទាំងនោះនៅក្នុងសេចក្តីប្រកាសមួយនៅក្នុងសួនសត្វនោះគួរបញ្ជាក់ផងដែរថាការពីចុងសប្តាហ៍កន្លងទៅបណ្ដាឆ្មាំមើលថែរក្សាការពីបានសង្កេតឃើញថាតោអាហ្វ្រិកចំនួន6ក្បាលដែលនៅក្នុងនោះក៏មានខ្លាសូម៉ាត្រាចំនួន1ក្បាលនិងខ្លាស៊ីបេរីចំនួន2ក្បាលផ្សេងទៀតមិនសូវជាស៊ីចំណីមានអាការៈក្អកកណ្ដាស់ហើយក៏បានធ្វើតេស្តឃើញលទ្ធផលជំងឺ COVID-19 តែម្ដងក្រៅពីសត្វអស់ទាំងនោះសត្វឯទៀតឯទៀតនៅក្នុងសួនសត្វជាមួយនឹងគ្នានោះផងដែរមានសញ្ញានៃការឆ្លងនោះឡើយបើគឺឆ្លងសម្រាប់តែតោ6ក្បាលនិងខ្លា3ក្បាលនោះតែប៉ុណ្ណោះបណ្ដាសត្វអ្នកដែលឆ្លងវីរុសត្រូវបានព្យាបាលដោយប្រើថ្នាំប្រឆាំងនឹងការរលាកថ្នាំក្អកនិងថ្នាំអង់ទីBUT បើប្រឆាំងនឹងការរលាកសួតបណ្ដាអ្នកដែលទទួលខុសត្រូវនៅក្នុងសួនសត្វនោះក៏បានអះអាងប្រាប់សាធារណជនផងដែរថាបាទបណ្ដាអ្នកទៅទស្សនានៅក្នុងសួនសត្វនោះគឺត្រូវស្ថិតនៅឆ្ងាយពីសត្វគឺមិននៅជាប់សត្វនោះទេអញ្ចឹងគឺមានហានិភ័យនៅក្នុងការឆ្លងជំងឺ COVID-19 នោះឡើយការឆ្លងវីរុសនោះគឺទៅដល់ពពួកសត្វកើតមានដែលមាននៅក្នុងសួនសត្វអាហ្វ្រិកបាទអាមេរិកដែលជាច្រើនរួមទាំងសួនសត្វនៅក្នុងទីក្រុងវ៉ាស៊ីនតោនផងដែរព័ត៌មាននេះគឺប្រកាសកាលពីថ្ងៃទី14ខែកញ្ញាពីយុទ្ធនាការកាចាក់វ៉ាក់សាំងទៅដល់បណ្ដាសត្វដែលរងការឆ្លងវីរុស COVID-19 នៅក្នុងសួនសត្វទាំងនោះនៅសហរដ្ឋអាមេរិកមិនត្រឹមតែខ្លានិងតោទេដែលឆ្លង COVID-19 សូម្បីតែសត្វអាហ្វាគូរីបាទជាច្រើនក្បាលនៅក្នុងសួនសត្វក្រុងត្រឡង់តានៃរដ្ឋចជិរបាទក៏បានធ្វើតេស្តឃើញអវត្តបានលទ្ធផលវិជ្ជមាន COVID-19 ផងដែរដោយសារតែមានការឆ្លងបែបនេះពពួកសត្វនៅក្នុងសួនសត្វនៅក្នុងទីក្រុងវ៉ាស៊ីនតោននឹងទទួលបានការចាក់វ៉ាក់សាំងនាបណ្ដាចុងខែខាងមុខនេះផងដែរនេះគឺជាភាពភ្ញាក់ផ្អើលមួយបើសូម្បីតែសត្វប្រទេសគេក៏ឆ្លង COVID មិនដឹងថាពេលគេហ្នឹងគឺមានបច្ចេកទេសបែបណាទេបាទហ៊ានយកតេស្តសម្ណាក់បាទទៅលើសត្វតោសត្វខ្លាទៀតបាទយើងគេថាសូមសុខសូម្បីតែស្រុកខ្មែរយើងគ្រាន់តែយកតេស្តមនុស្សហ្នឹងក៏ពិបាកដែរដោយសារតែបាទបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនបាទឃើញហ្នឹងមានការខ្លាចរអាចំពោះការរុកច្រមុះបាទរុកកំពង់កហ្នឹងដើម្បីយកកំហាបាទប៉ុន្តែសត្វតោមិនដឹងថាយកយ៉ាងម៉េចទេបាទបច្ចេកទេសរបស់គេប្រហែលជាខ្ពស់ហើយមើលទៅអញ្ចឹងយើងឃើញថានៅប្រទេសគេគឺសំបីតែតោហ្នឹងខ្លាហ្នឹងក៏គេរកឃើញឆ្លងជំងឺ COVID-19 ផងដែរបាទដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏ធ្វើការបញ្ចប់អរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានហើយសូមអធិស្ឋានរកពាក្យពេចន៍កំហុសកុសឆ្គងដែលកើតមានឡើងដោយអចេតនាបាទយើងខ្ញុំសូមអរគុណសូមជម្រាបលា